បាទសូមចែករំលែកវីដេអូផលប្រយោជន៍មួយទៅអ្នករស់ស៊ីឬក៏កម្មករបាទឬក៏បុគ្គលិកការងារក៏ដោយបាទដើម្បីឲ្យជីវិតគាត់ជោគជ័យបាទអឺយើងធ្វើឲ្យអតិថិជនយើងត្រូវយកចិត្តទុកដាក់បាទអតិថិជនបើអតិថិជនដើរចេញមិនមើលយើងទេណាយើងកាន់តែភ័យខ្លាចការងារហ្នឹងបាទត្រូវយកចិត្តទុកដាក់ឲ្យមើងម៉ាត់មែនទែនដោយសារអីគេអតិថិជនក៏ទុកចិត្តលើយើងហើយអញ្ចឹងយើងត្រូវតែមើងម៉ាត់ដល់តម្លៃជូនគាត់វិញបាទគាត់ដល់តម្លៃជូនយើងយើងដល់តម្លៃជូនគាត់វិញអាហ្នឹងរកងាយបានទេអញ្ចឹងអ្នកទិញយើងណាគឺគាត់រកមនុស្សអញ្ចឹងបាទមិនមានគាត់ក៏ដោយបាទឬក៏មានគាត់ក៏ដោយត្រូវយកចិត្តទុកដាក់ឲ្យមើងម៉ាត់ហ្មងធ្វើមិនឲ្យស្អាតសល់ពេលយើងត្រូវជួយទឹកទៀតការងារហ្នឹងធ្វើមិនឲ្យគាត់សប្បាយចិត្តឲ្យគាត់ចំណេញបាទឲ្យគាត់ឲ្យមមឲ្យមានគុណភាពបាទអញ្ចឹងយើងត្រូវយកចិត្តទុកដាក់បាទហើយបើអឺយើងធ្វើលេខខេះទេគឺមិនមានការងារធ្វើទេបាទពួកអីគេក៏ធ្វើអតិថិជនយើងក៏អាចរកអ្នកផ្សេងបានប៉ុន្តែបើទឹកចិត្តយើងមកចត់អត់មានគាត់នៅជាមួយហើយយើងធ្វើការងារកាន់តែយកចិត្តទុកដាក់ទៀតអាហ្នឹងរកមិនបានទេបាទទឹកចិត្តហ្នឹងរកបានទេអញ្ចឹងអតិថិជនគាត់ចោលយើងមិនបានទេបាទព្រោះគាត់រកបានបាទហើយគាត់ណាទៅរវល់ឈ្នះចាំមើលតែយើងគាត់មានការងារគាត់ទៀតអញ្ចឹងណាអញ្ចឹងអត់ទេដឹងដឹងតែធ្វើហ្មងដាក់ការងារទៅដឹងតែធ្វើហើយយកចិត្តទុកដាក់បាទខុសឆ្គងតាណាអីតាណាត្រូវកែតាណាយើងត្រូវរៀបការទៅម្ចាស់គេបាទទៅអតិថិជនយើងហើយយើងសុំយោបល់គាត់មិនមែនយើងធ្វើតាមចិត្តទេត្រូវឆ្លងយោបល់គាត់ណែធ្វើអញ្ចេះបានវាល្អជាងមុនឬក៏មមជាងមុនអញ្ចឹងណាអស់ទីជាងមុនយើងត្រូវរៀបការឲ្យគាត់ដើម្បីគាត់សម្រេចចិត្តយើងក៏មិនអាចអត្តនោម័តទៅសម្រេចចិត្តជូនម្ចាស់គេដែរបាទអត់ទេហើយសូមប្រាប់ទៅបងប្អូនទាំងអស់គ្នាបាទមិនថាអ្នកលក់ដូរឬក៏កម្មករឬក៏ជាងអីទេធ្វើឲ្យបានបាទអត់មានម្ចាស់គេនៅកាន់តែយកចិត្តទុកដាក់ហើយភ័យខ្លាចព្រោះអីគាត់ឲ្យតម្លៃយើងគាត់ដើរចេញមិនមើលយើងធ្វើការគឺគាត់ទុកចិត្តលទ្ធផលយើងហើយអញ្ចឹងដាច់ខាតគឺយើងត្រូវត្រូវមើលបាទហើយបើយើងជាមេការវិញណាយើងត្រូវពង្រឹងគុណចៅយើងឲ្យមានចិត្តដូចយើងដូចគ្នាបើមិនអញ្ចឹងទេគាត់បាត់จะធ្វើខុសហើយហើយយើងកន្លែងតែទុកចិត្តគុណចៅយើងធ្វើឲ្យយើងខុសដែរបាទទៅជាការងារយើងអត់មើងម៉ាត់អញ្ចឹងអត់ទេអញ្ចឹងហើយបើការងារមួយមួយជួនកាលខ្ញុំចោះផ្ទាល់ហេតុអីខ្ញុំអត់ហ៊ានបលេយើងខ្លាចកូនចៅយើងអត់ស្ដាប់ហើយធ្វើខុសខូចឈ្មោះយើងហើយការចោះផ្ទាល់នេះអត់ចំណេញទេយើងនៅផ្ទះយើងរកស៊ីយើងយកអីវ៉ាន់យើងបើកហាងលក់វាចំណេញជាងតែដោយសារការឲ្យតម្លៃមកយើងមិនគាត់ទិញអីវ៉ាន់យើងគាត់ហៅយើងទៅតម្លើងហៅអីយើងដាច់ខាតគឺត្រូវដល់តម្លៃជូនគាត់វិញទោះបីយើងធ្វើខាតក៏ដោយសហុយខាតក៏ដោយត្រូវថាធ្វើមិនឲ្យល្អគាត់តែកុំកុំគិតពីលុយថ្ងៃក្រោយគឺគាត់ឲ្យការងារមកយើងនឹងធំធំជាងមុនទៀតបាទហើយបងប្អូនទៅចាំបាទចង់ឲ្យអតិថិជនស្រឡាញ់ហើយបែកពីយើងមិនបានណាគឺយើងត្រូវឲ្យតម្លៃដល់គាត់ហើយការងារយើងត្រូវច្បាស់លាស់បាទដូចទិញអីវ៉ាន់ក៏ដោយទិញអីវ៉ាន់ពីក្រៅប្រទេសក៏ដោយទិញម៉ាស៊ីនធំធំពីក្រៅប្រទេសជាពិសេសអាទិញម៉ាស៊ីនមួយទឹកនេះបានយើងត្រូវបាក់កុំឲ្យថាធ្វើម៉េចឲ្យកថោកយកអតិថិជនប្រើទៅអតិថិជនសប្បាយចិត្តហើយកុំអាហ្នឹងកុំបាទអត់មានហៅទេគឺធ្វើម៉េចឲ្យតែប្រើបានហើយតម្លៃធូរតែប្រើល្អបាទមិនមិនមិនឲ្យតែថោកទេណាអតិថិជនសប្បាយចិត្តអត់ទេអតិថិជនរបស់ល្អជួនកាលអតិថិជនហ្នឹងគេតម្លៃ8000ដុល្លារម៉ាស៊ីនហ្នឹងហើយយើងទៅរកអា6000បាទហ្នឹងងាប់ដល់អតិថិជនសប្បាយចិត្តអត់អត់ទេណាកំថាណាខ្ញុំបបពិសោធន៍ខ្ញុំហើយមិនដឹងថា6000គាត់សប្បាយចិត្តទេអា8000ឬក៏អា10000បានគាត់សប្បាយចិត្តដោយសារអីប្រើល្អអា6000យកមកថោកអាហ្នឹងយកមកប្រើគាត់ខឹងឯងអញ្ចឹងហើយការងារខ្លះយើងប្រាប់តែអតិថិជនមិនខាងយករបស់ថោកនេះវាអត់ល្អទេយើងប្រាប់គាត់បាទប្រាប់តាមត្រង់បាទហ្នឹងហើយសូមជម្រាបប៉ុណ្ណឹងបាទអរគុណបាទជម្រាបលា។